ឬក្បាលអ្នកភូមិនៅប្រទេសថៃប្រទេសឃើញដំបូកមួយមើលទៅដូចជាកូនខ្មោចអញ្ចឹងខេត្តសូរិន្ទកាលពីថ្ងៃទី 26 ខែមករាកន្លងទៅនេះអ្នកភូមិរនៅភាគឥសាននៃប្រទេសថៃបានរកឃើញដំបូកមួយដែលមើលទៅដូចជាកូនខ្មោចប្រុសដែលចែកឋានទៅអរិយាពេជាច្រើនឆ្នាំមកហើយហើយក្នុងនោះផងដែរអ្នកស្រុកជឿថាវិញ្ញាណនាំសំណាងនាពេលបច្ចុប្បន្ននេះ យោងទៅតាមសារព័ត៌មានប្រទេសថៃបានឲ្យដឹងថាដំបូកដ៏ចម្លែកនោះត្រូវបានគេប្រទះឃើញនៅកណ្ដាលព្រៃនៅសហគមន៍បានខុកខ្លានៅក្នុងខេត្តសូរិន្ទដោយវាមានរាងដូចជារូបចម្លាក់អាយខៃដែលជាវិញ្ញាណដែលមានអាយុកាលរាប់ទសវត្សរ៍ដែលបានទាក់ទាញមនុស្សរាប់ពាន់នាក់ឲ្យទៅ កាន់វិហារនៅភៀកខាងត្បូងនៃប្រទេសដើម្បីបន់ស្រន់សុំសេចក្តីសុខនិងលាភសំណាងសុំលេចឆ្នោតជាដើមគួរឲ្យដឹងផងដែរថាកាលពីមិនទាន់ទទួលមរណភាពអាយខៃត្រូវបានគេជឿជាក់ថាជាសះនិងជាអ្នកយាមដែលគេប្រគល់ភារកិច្ចឲ្យការពារប្រាសាទហើយសម្បីតែបន្ទាប់ពីទទួលមរណភាពក៏វិញ្ញាណរបស់គេនៅបន្តថែរក្សានៅទីនោះផងដែរ យ៉ាងណាមិញប៉ុន្មានឆ្នាំចុងក្រោយនេះអាយខៃបានក្លាយទៅជាវិញ្ញាណក្មេងប្រុសដ៏ពេញនិយមសម្រាប់ការបន់ស្រន់របស់ប្រជាជនថៃហើយរូបសំណាករបស់គេក៏មាននៅតាមវត្តអារាមនានាទូទាំងប្រទេសថៃផងដែរតាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះជានាទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នាខណៈពេលនេះខ្ញុំសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត